សាច់រឿងរបស់អង្គយូស្វេហើយជាអស់លោកបងប្អូនដឹងថាយូស្វេគឺជានរណាយូស្វេគាត់មិនមែនជាស្ដេចហើយយូស្វេក៏គាត់មិនមែនជាអ្នកខ្លាំងក្លាណាមួយដែរប៉ុន្តែយូស្វេគឺជាម្នាក់ដែលព្រះអង្គបានប្រើគាត់ឲ្យទៅកន្លែងណាដែលអ្នកដទៃធ្វើមិនកើតប៉ុន្តែគាត់ធ្វើកើតនៅថ្ងៃនេះតើអ្នកណាខ្លះជាយូស្វេតាំងពីយើងជឿព្រះអង្គតាំងពីយើងកើតនៅលើផែនដីរហូតមកដល់សព្វថ្ងៃនេះតើយើងគឺជាយូស្វេហើយឬនៅខ្ញុំគិតថាប្រហែលជាយើងគឺជាយើងនៅឡើយទេពេលខ្លះយើងក៏ជាម៉ូសេពេលខ្លះយើងក៏ជាយូស្វេពេលខ្លះយើងក៏ជាអង្គព្រះយេស៊ូវហើយពេលខ្លះយើងក៏ជាអាមួយនោះដែរម្ដងមកកាលបើខុសពីព្រះអង្គគឺតែមួយនោះហើយមាន3ទី1យើងទី2អរិយទី3ព្រះហើយព្រះអង្គប្រទានឲ្យយើងមានសេរីភាពគ្រប់គ្រាន់នៅក្នុងការដែលយើងសម្រេចចិត្តថាតាមព្រះអង្គឬក៏តាមអាមួយនោះហើយយើងកុំចោទប្រកាន់អាមួយនោះឲ្យសោះដោយសារអីវាអត់មានសិទ្ធិដើម្បីប្រទាននាំយើងបានទេវាមានសិទ្ធិដើម្បីនឹងរពងយើងវាមានសិទ្ធិដើម្បីនឹងធ្វើឲ្យយើងបាក់ទឹកចិត្តប៉ុន្តែវាអត់មានសិទ្ធិដើម្បីនឹងទីនាំយើងបានទេហេតុអីបានវាទីយើងបានដោយសារយើងសម្រេចចិត្តទៅតាមវាអញ្ចឹងអ្វីអ្វីទាំងអស់មកពីយើងមិនមែនមកពីវាទេអង្គបង្កើតអាដាមនិងអេវ៉ាដាក់នៅក្នុងសួនច្បារប៉ុន្តែបងអើយអីគេទៅពីណាអង្គឲ្យអីទៅពីណាគឺព្រះអង្គឲ្យសេរីភាពទៅពីណាព្រះអង្គឲ្យការសម្រេចទៅពីណាដើមឈើនេះកាលណាឯងបេះទៅញ៉ាំទៅឯងធ្លាក់ចូលទៅក្នុងអំពើបាបព្រះអង្គប្រាប់ព្រះអង្គប្រាប់ថាដើមនេះល្អទេញ៉ាំចុះប៉ុន្តែអ្នកសម្រេចចិត្តឯណាគេអាដាមហើយនឹងអេវ៉ាហើយកុំបន្ទោសថាពស់ជាអ្នកមួលព្រោះស្អីសត្វពស់មិនមែនបែកផ្លែទៅមកឲ្យអេវ៉ាទេប៉ុន្តែសត្វពស់ប្រាប់ថាស្អាតណាស់អែមដាក់មួយម៉ាត់ទៅតិចដល់បេះដូងវាយកអីមកលបួងវាយកសម្រស់មកលបួងដើម្បីឲ្យស្រីស្រីបានទុំជើងនឹងសម្រស់ប៉ុន្តែបើវាយកឲ្យអាដាមអែមក្រហមអាដាមធ្វើងើយអត់ខ្វល់ប៉ុន្តែបើយកឲ្យអេវ៉ាយ៉ាល្អអូខេដែរបែបតិចសិនញ៉ាំតិចសិនបញ្ញាចឹងការសម្រេចចិត្តដ៏ធំទាំងអស់គឺមកពីយើងមិនមែនមកពីនរណាទាំងអស់ពីពេលនេះតទៅយើងអត់ត្រូវបន្ទោសអរិយឬក៏យើងបន្ទោសព្រះអង្គទេពេលខ្លះយើងបន្ទោសព្រះអង្គអីបានជាកូនជឿព្រះអង្គហើយខុសគេម្ល៉េះគេចេះតែស្រួលទៅពពោគេចេះតែបានរហូតកូនណែសម្រាប់ព្រះអង្គដូចគ្នាហេតុអីបានអត់ទៅអត់ទៅអានេះគឺជាការមួយដែលបន្ទោសព្រះហ្នឹងហើយមិនមែនបន្ទោសខ្លួនឯងទេគ្រប់យ៉ាងទាំងអស់ត្រូវតែរៀនបន្ទោសខ្លួនឯងសិនមុននឹងយើងគិតអំពីព្រះអង្គមុននឹងយើងបន្ទោសអរិយអរិយវាកំពុងទូព្រះអង្គហើយពីព្រោះមានកូនព្រះអង្គច្រើនណាស់បន្ទោសវាដោយសារអីវាអត់បានធ្វើអីទេប៉ុន្តែទៅបន្ទោសវាដោយសារអីយើងទេអ្នកសម្រេចចិត្តទៅតាមវាដែរវាគ្រាន់តែលួងរឿងលួងវាឲ្យលេខមួយមិនចឹងវាជំនាញខាងលួងហើយបើយើងវាមិនចេះលួងគេមិនហៅថាជាអរិយទេចឹងត្រូវដឹងកន្លែងហ្នឹងបើវាលួងជោគជ័យបាទន័យថាវាខ្លាំងយើងអត់ដែរចឹងមេរៀនថ្ងៃនេះ get ready to cross over ចឹងឲ្យយើងត្រៀមលក្ខណៈជាស្រេចដើម្បីឆ្លងកាត់ប្រហែលអ្នកចេះស្ទូចត្រីស្ទូចបានទាំងអស់អ្នកណាក៏ចេះស្ទូចដែរបើបានមិនបានគឺអត់ដឹងទេប្រហែលអ្នកចេះជិះកង់ខ្លះចេះខ្លះអត់ចេះទេប្រហែលអ្នកចេះទាត់បាល់ខ្លះចេះខ្លះអត់ចេះទេប្រហែលអ្នកចេះទទួលនៅពរពីព្រះអង្គអត់មិនបាច់សួរទេរឿងអីហ្នឹងអត់មានឱកាសដើម្បីទទួលពរពីព្រះអង្គឥឡូវតែបន្ទោសអរិយចេះអរិយចុះអ្នកនេះចេះកូនព្រះអង្គមួយនេះចេះកូនព្រះអង្គនេះចេះភ្លេចគិតខ្លួនឯងថាខ្ញុំគួរទៅថ្ងៃនេះទទួលពរអីពីព្រះអង្គយើងសប្បាយចិត្តខ្ញុំសប្បាយចិត្តនៅក្នុងការដែលខ្ញុំឮអ្នកដទៃនិយាយដើមខ្ញុំដោយសារអីគេយកពេលគេមកនិយាយពីខ្ញុំ អេពេលដែលខ្ញុំកំពុងតែចែកព្រះគម្ពីរគឺពេលដែលគេអត់ទៅចែកគម្ពីរមួយខ្ញុំប៉ុន្តែគេនិយាយពីខ្ញុំខ្ញុំទទួលពរប៉ុន្តែគេទទួលបណ្ដាសាយើងសប្បាយចិត្តអត់យើងមិនសប្បាយចិត្តនឹងឃើញបងប្អូនយើងទទួលបណ្ដាសាធ្លាក់នរកទេប៉ុន្តែយើងសប្បាយចិត្តតែយើងអត់ធ្វើខុសដូចគេប៉ុន្តែគេធ្វើខុសក្នុងកំឡុងពេលដែលយើងកំពុងតែទទួលការត្រឹមត្រូវអាមែនចឹងពីពេលនេះតទៅទៀតតើបងប្អូនទាំងអស់គ្នាគួរតែធ្វើដូចគេឬក៏ធ្វើអ្វីដែលព្រះអង្គឲ្យយើងធ្វើនៅក្នុងព្រះគម្ពីរយូស្វេដែលអស់លោកបងប្អូនបានអានជាមួយនឹងគ្នាបាញ់មិញហើយគឺជាបទគម្ពីរជាជំពូកមួយជាកាត់មួយដែលលើកទឹកចិត្តយើងអំពីលក្ខណៈសម្បត្តិនៅក្នុងការដែលដឹកនាំជនជាតិអ៊ីស្រាអែលឆ្លងកាត់ការឧបសគ្គឲ្យចូលទៅកាន់ទឹកដីសន្យាប្រហែលអ្នកចង់ចូលទឹកដីសន្យាទឹកដីសន្យាសប្តាហ៍ថ្ងៃនេះនៅកន្លែងណាសម័យមុនយើងឃើញថានៅទឹកដីកាណានប៉ុន្តែសប្តាហ៍ថ្ងៃនេះតើទឹកដីសន្យានៅកន្លែងណាណាទឹកដីសន្យាគឺនៅក្នុងដំណាក់របស់ព្រះតើប្រហែលអ្នកបានចូលទៅក្នុងដំណាក់របស់ព្រះនោះស្ដេចដាវីតក៏បានលើកថាសូមឲ្យខ្ញុំបាននៅក្នុងដំណាក់របស់ព្រះទ្រង់ពីព្រោះនៅក្នុងដំណាក់របស់ផងបងប្រហែលអ្នកបានចូលដំណាក់ស្ដេចអត់ទាន់មានទេប្រហែលអ្នកបានចូលវគ្គចូលខ្លះដែរគាត់តែជន់នៅខាងក្រោមនោះមានគេក្រៅប្រាក់ព្រឹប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 អានេះដំណាក់ស្ដេចឯងទៅប៉ុណ្ណឹងចូលបើដំណាក់ស្ដេចនៅឋានសួគ៌តើព្រះអង្គពិសេសយ៉ាងណាអ្វីអ្វីសិតតែទឹកមិនបាច់បរិភោគក៏ឆ្អែតដែរទឹកទាំងអស់ដល់ពេលដែលយើងចូលទៅក្នុងដំណាក់ព្រះអង្គបានន័យថាយើងស្កប់ចិត្តគ្រប់ទាំងអស់បើទៅគេថាអ៊ូអែរួមក្តាំងប៉ុន្តែស្កប់ចិត្តដែលយើងមានសុខភាពមួយហើយបើចុះបើយើងស្លាប់ថ្ងៃហ្នឹងទៅយើងបានដូចមួយគេអាមែនចំណុចទី1គឺយើងត្រូវត្រៀមលក្ខណៈជាស្រេចដើម្បីឆ្ពោះទៅកាន់កន្លែងដែលព្រះអង្គត្រៀមទុកឲ្យយើងត្រូវត្រៀមលក្ខណៈជាស្រេចឆ្ពោះទៅកាន់កន្លែងដែលព្រះត្រៀមឲ្យយើងខ្ញុំមិនដឹងថាតើបងប្អូនប្រមាណអ្នកបានត្រៀមលក្ខណៈហើយឬទេហើយឬនៅទេឥឡូវនេះឆ្នាំ2025មកដល់ហើយមានបងប្អូនយើងខ្លះចាប់ផ្ដើមទៅដល់បដាបដាហើយបងប្អូនយើងខ្លះទើបតែរៀបចំទេបងប្អូនយើងខ្លះភ្លេចនេះភ្លេចនោះហើយដល់តាមផ្លូវអត់ទាន់ចូលទៅដល់ទេចឹងហើយសូមឲ្យនេះជា guideline ក្នុងការរៀនទៅយូស្វេបានចូលទៅក្នុងទឹកដីកាណានដើម្បីនឹងស៊ើបមើលទឹកដីក្រុងយេរីកូក្រុងយេរីកូដើម្បីនឹងស៊ើបមើលនៅទីនោះជាដល់ពេលគេទៅឃើញតើគេឃើញអីនៅកន្លែងហ្នឹងលុះធំធំយេគេធំធំបាទតែពាក់បាយជូរគេមកចកោប្រហែល42នាក់បាយកាទេវាយអត់ចូលទេឧបសគ្គនៅចំពោះមុខខ្ញុំធំណាស់ខ្ញុំទៅមិនរួចទេព្រះអង្គហើយខ្ញុំមិនអាចកែបានទេចរិតលក្ខណៈរបស់ខ្ញុំមានតាំងពីដើមមកខ្ញុំកែមិនរួចទេគ្មានអ្នកណាជួយខ្ញុំបានទេរហូតដល់ខ្ញុំស្លាប់ទៅវិញប៉ុន្តែព្រះអង្គមានបន្ទូលថាអ្នកណាជាអ្នកឯងសួរប៉ុណ្្នឹងឯងបងចាត់ម៉ូសេឲ្យទៅកាន់ស្រុកអេស៊ីបម៉ូសេថាទូបង្គំមានអំណាចកម្លាំងទូបង្គំនិយាយមិនច្បាស់និយាយមិនព្រោះគេស្ដាប់ទូបង្គំមិនបានទេអ្នកណាជាអ្នកបង្កើតអំណាចឯងមកអាមែនទូបង្គំចង់រកស៊ីដែរចង់អីដែរតែទូបង្គំគ្មានចំណេះដឹងគ្មានប្រាជ្ញាគ្មានអីទៅទេតើអ្នកណាអ្នកផ្ដល់មុខរបរឲ្យឯងជាអ្វីដែលព្រះអង្គចាប់ផ្ដើមមាននៅក្នុងជីវិតរបស់ផងយើងហើយអ្នកដែលទទួលបានអ្នកនឹងមិនបានអ្នកណាដែលទទួលមិនបានអ្នកនឹងមិនអត់ហើយយើងកុំឲ្យចំណែនយើងកុំឲ្យទៅខឹងអ្នកណាដែលគេកំពុងតែធ្វើម្នាក់ម្នាក់កំពុងតែរត់នៅក្នុងទីប្រណាំងទាំងអស់នេះដូចជាសាវកពលក៏បានលើកចិត្តយើងកំពុងតែនៅក្នុងទីប្រណាំងមិនទាន់ដល់ទីនៅឡើយទេអញ្ចឹងហើយតែទៅជួបឧបសគ្គហើយប្រហែលអ្នករត់ប្រណាំងរត់សុកសុកឡើងម៉ូតូរត់មកវិញដល់មិនដឹងទេហ្នឹងហើយប៉ុន្តែសម័យសាវកពលអត់រត់ម៉ូតូរត់ទេហ្នឹងហើយអញ្ចឹងដល់ណាគេអាហ្នឹងហើយចឹងបានន័យថាតើយើងជាម្នាក់ដែលយើងរត់ទៅមុខណាដើម្បីនឹងជិះម៉ូតូឬក៏យ៉ាងម៉េចហ្នឹងហើយកាលណាទៅគឺយើងត្រូវតែម្ដងទៅវិញចឹងឧបសគ្គវាតែងតែមានសត្វទន្សាយរត់បណ្ដាំងជាមួយនឹងសត្វខ្យងហេតុអីបានជាសន្សាយសត្វចាញ់ខ្យងដោយសារសេចក្តីមូលច្រើនពេកទៅតាមផ្លូវទី1ទី2មើលងាយកម្លាំងរបស់សត្រូវណា ខ្ញុំចេះតែពីប្រពន្ធនឹងដែរខ្ញុំមិនខ្លាចទេស្ដីលួនេះហើយមើលងាយសត្រូវខ្ញុំខ្លាំងប្រពន្ធដែរខ្ញុំមិនខ្លាចទេអ្នកដែលនាំឲ្យខ្ញុំមកវិញគ្រូខុសឆ្គងខ្ញុំមិនខ្លាចទេនេះហើយជាការដែលមើលងាយសត្រូវការមើលងាយសត្រូវថ្ងៃណាមួយអ្នកនឹងមិនឈរបង្រៀនខ្លាយខ្លាយហើយមិនមែនអ្នកណាគឺអ្នកដែលនិយាយនឹងមិនឈរបង្រៀនសេចក្តីខ្លាយខ្លាយមើលងាយសត្រូវប៉ុន្តែព្រះអង្គព្រះអង្គចង់ឲ្យយើងចូលទៅចំពោះព្រះអង្គដើម្បីឲ្យព្រះអង្គថាឲ្យយើងវិញមានសុភាសិតមួយឬក៏ពាក្យមួយដែលភាសាអង់គ្លេសគេថា don't tell to God ណា what the big of your problem ណាកុំឲ្យប្រាប់កុំឲ្យទូលទៅព្រះអ្នកឯងថាអ្នកឯងកំពុងមានបញ្ហាធំមកកុំទូលទៅព្រះអង្គចឹងប៉ុន្តែឲ្យអ្នកឯងនិយាយពីបញ្ហាវិញថាណែបញ្ហាព្រះឯងហ្នឹងធំជាងឯងរាប់សិបដងមែនដោយសារតែម្នាក់ម្នាក់មានរឿងអីទូលទៅព្រះអង្គហ្នឹងហើយដែលអួតតែបញ្ហាប្រាប់ព្រះអង្គហ្នឹងទូលគុំបញ្ហាលុយកាក់ទូលគុំបញ្ហាគ្រួសារទូលគុំបញ្ហារឿងសង្សារគុំមានបញ្ហាប្រាប់តែបញ្ហាទៅព្រះអង្គរហូតសួរទៅព្រះអង្គសប្បាយចិត្តបាត់តែកូនមករៀបរាប់ពីបញ្ហាប្រហែលអ្នកទៅថាព្រះអង្គសប្បាយចិត្តអង្គសប្បាយចិត្តទេហេតុអីបានយកបញ្ហាទៅប្រាប់ព្រះអង្គប៉ុន្តែយើងត្រូវទូលព្រះអង្គពីអ្វីដែលល្អដែលយើងធ្វើឲ្យទៅប្រាប់បញ្ហាវិញណែអាអត់លុយអឺកាលបានបានឯងចេញពីយើងព្រះយើងឲ្យយើងពីអាទិត្យទៀតត្រូវប្រាប់គេអញ្ចឹងយល់ទេទូគុំអត់លុយទេទៅបេសកកម្មខាងនេះប្រាប់បញ្ហាទៅព្រះអង្គហើយកុំសង្ឃឹមព្រះអង្គឲ្យអាមែនទូនគុំអត់លុយដុល្លារប្រាប់ព្រះអង្គហើយអង្ហើយទូនគុំអរគុណព្រះអង្គណាចិត្តដល់ពេលដែលព្រះអង្គប្រទានពរឲ្យទូនគុំហើយថ្ងៃណាមួយបានអាមែនចឹងថាគ្រប់ការទាំងអស់បើយើងមិនឆ្លងកាត់ទេយើងក៏មិនទឹកភ្នែកទៅស្បោដែរប៉ុន្តែអ្នកខ្លះយំអ្នកខ្លះសើចហ្នឹងគឺចិត្តឯងដោយសារខ្លួនឯងផ្ទាល់អត់មានអ្នកណាអាចជួយសម្រេចចិត្តយើងបានទេចឹងបានថាពីពេលនេះតទៅតើយើងប្រាប់ទូទៅព្រះអង្គពីបញ្ហាយើងឬក៏យើងប្រាប់បញ្ហាយើងអំពីព្រះអង្គសម្រេចចិត្តខ្លួនឯងបើសិនជាយើងប្រាប់បញ្ហាយើងអំពីព្រះអង្គថ្ងៃណាមួយបញ្ហាហ្នឹងនឹងបាត់ទៅហើយដូចខ្ញុំលើកក្នុងចឹងដែរអាអត់លុយកុំនៅជាមួយអញបន្តទៀតហ្នឹងហើយព្រោះព្រះអញមានលុយគ្រប់ទាំងអស់ចឹងថ្ងៃណាមួយវានៅបានទៅរត់ចេញហើយចឹងដូចកប៉ាល់យើងសិតលុយហើយបើមិនជឿពិសោធន៍មើលខ្លួនឯងមិនមែនខ្ញុំអ្នកនិយាយទេប៉ុន្តែព្រះអង្គចង់មានបន្ទូលទៅកាន់បងប្អូនអរគ្នាថ្ងៃនេះខ្ញុំមិនធានាខ្លួនឯងប៉ុន្តែខ្ញុំព្រះអង្គធានាសម្រាប់បងប្អូនអរគ្នាថាតែយើង ready ហើយនៅដើម្បីត្រៀមខ្លួនទៅកាន់អ្វីដែលព្រះអង្គឲ្យយើងមកដល់ពេលនេះឆ្នាំ2025នេះតើគំនិតរបស់យើងនៅក្នុងឆ្នាំ2002គេកំពុងតែនៅក្នុងឆ្នាំ2002មែនអត់តើគំនិតរបស់យើងបានកែជាថ្មីដល់ដូចខ្ញុំបានលើកចែកចាយពីមុនអញ្ចឹងពីទីជាមួយគ្នាមកទី1ត្រូវមានគំនិតកែជាថ្មីអ្វីដែលចាស់ចាស់ទុកវាចោលបោះបង់វាចោលសម្រាប់វាចោលអ្វីដែលត្រូវគិតថ្មីគឺចាប់ផ្ដើមជាថ្មីហើយពីយើងទៅចែកព្រះគម្ពីរម្សិលមិញនៅខាងស្ទឹងត្រង់ខ្ញុំក៏បានចែកចាយអំពីក្រុមការងារយើងប្រហែលអ្នកទៅដែរចែកចាយអំពីតកតងនឹងយើងថារាវីចុះដែលគាត់ថាគាត់ចង់ចូលជាជំនាញគាត់ប៉ុន្តែនៅស្រាលភាសារបស់នឹងវាល្អហើយអនុស្សាវរីយ៍ច្រើនអូប៉ុន្តែអនុស្សាវរីយ៍ឡើងទៅច្រើនណាស់2012 2008 2020ប៉ុន្តែសម័យនេះឆ្នាំណាហើយ2025ជាងអនុស្សាវរីយ៍វាត្រូវនៅក្នុង2025បន្តទៅមុខទៀតបើយើងមិនមានការសម្រេចចិត្តច្បាស់លាស់វាធ្វើឲ្យយើងសពិសិបន្លាហើយព្រះព្រះអង្គចង់តតពពយើងព្រះអង្គពិបាកដាក់ដែរមិនដាក់កន្លែងណាទេអញ្ចឹងសម្រេចចិត្តឲ្យច្បាស់លាស់ត្រៀមខ្លួនជាស្រេចទៅកាន់កន្លែងដែលព្រះអង្គនឹងផ្ដល់ឲ្យយើងអាមែនត្រៀមខ្លួនឲ្យនៅOK បាទហើយទៅចំណុចទី2បើតន់ហើយទេនៅចំណុចទី1ដដែលតតតទៅហើយចឹងបានខ្ញុំផ្ដោតសំខាន់លើចំណុចទី1ហ្នឹងគឺសំខាន់ណាស់ដូចជាយូស្វេដែលគាត់ធ្វើឆ្លងចូលទៅចឹងទៅដល់ឃើញឧបសគ្គធំធំមនុស្សមានធំធំ ពាំងបាយជូរក៏ធំអាវីក៏ធំអាចៀងដែលគេអុចនេះក៏ធំអាវីក៏ធំគេហៅមនុស្សកន្លែងថាមនុស្សយៈចូលទៅមិនកើតទេទាំងអស់នឹងហើយដែលយើងរួមឲ្យខ្លីមកវាជាឧបសគ្គវាជាបញ្ហាកាលដែលយើងឃើញបញ្ហាហើយគម្រោងការដែលយើងរៀបចំមកគឺត្រូវរលាយទាំងអស់ដោយសារអីយើងធ្វើអត់អត់កើតនៅក្នុងឆ្នាំ2000នៅក្នុងឆ្នាំ1970 970មានមហាសិក្ខាសាលាធំមួយនៅក្នុងប្រទេសកូរ៉េដែលចូលរួមពីមនុស្សជាង20000នាក់នៅទីនោះដល់ចឹងគេចាប់ដើមហៅមនុស្សទាំងអស់ក្រុមការងារដែលគ្រប់គ្រងមនុស្សជាង20000នាក់ដែលទៅចូលរួមមហាសន្និបាតប្រទេសកូរ៉េហ្នឹងតើទៅរៀបចំយ៉ាងម៉េចទៅបោះតង់ឲ្យគេរៀបរកតែតែឯណានៅបាន20000នាក់គឺនៅបែបជំរាបភ្នំហើយបោះតង់ហើយអាហារត្រូវគ្រប់គ្រងរបៀបយ៉ាងម៉េចសម្រាប់ធ្នាប់គ្រប់គ្រងរបៀបយ៉ាងម៉េចមិនមែនជារឿងស្រួលទេបាទចឹងគាត់ហៅគណៈកម្មការតាំងប្រមាណ100នាក់ហ្នឹងមកជួបគ្នាប្រធានធំជួបគ្នាហើយគាត់ចាប់ដើមសួរថាមានបញ្ហាអីទៅសេលើក្តារខៀនលើកមកបញ្ហានេះទៅសេពឹកលើកជារួមបញ្ហានេះទៅសេពឹក10ចំណុចបញ្ហាហើយក៏សួរទាំងអស់គ្នាថាចុះបញ្ហាទាំងនេះដោះស្រាយបានអត់គេក៏វិក្បាលតតាគេថាមិនកើតទេតង់អត់កើតទេបន្ទប់ទឹកមិនដឹងទៅតាណាទេពេញពេញទាំងអស់ហើយគេមើលឃើញអីគេមើលឃើញបញ្ហាអាមែនលក់អីអីអត់ដាច់មើលឃើញបញ្ហាទំនាក់ទំនងមួយគេមិនកើតមើលឃើញបញ្ហាខ្ញុំមកអត់ទាន់ឌីសឹងតែមិនទាន់មើលឃើញបញ្ហាប៉ុន្តែខ្ញុំមើលឃើញព្រះពរខ្ញុំមើលខុសហើយឥឡូវចឹងបានបងឲ្យឃ្លីបមកភ្លុចចូលមកដល់ព្រាមហ្នឹងហើយដូច្នេះអ្វីដែលធ្វើឲ្យទាំងអស់គ្នាបរាជ័យដោយសារមើលគឺបញ្ហាដល់បញ្ហាចេញដាក់ព្រះពរមកអ្វីក៏ជោគជ័យដែរចឹងយ៉ាងម៉េចចំណុចទី1បងធ្វើបានអត់ទាំងអស់គ្នាចូលរេរេវាមួយមុខទៀតបានអូឆ្វល់អត់បាននិយាយច្រើនចំណុចទី2ព្រះបងធ្វើបានអត់បានឆ្វល់ឈប់អស់លីង10ចំណុចហើយសួរថាអ្នកណាមានបញ្ហាទៀតខ្ញុំអត់មានផងយកបើអស់ហើយបងធ្វើទាំងអស់ហើយអធិដ្ឋានទាំងអស់គ្នាសូមប្រគល់របស់ធ្វើរយៈពេល5ថ្ងៃសន្និបាតបានជោគជ័យអត់មានបញ្ហាអីទាំងអស់អាមែន20000នាក់5ថ្ងៃអត់មានបញ្ហាទាំងអស់ប៉ុន្តែបើយើងឃើញបញ្ហាយើងឃើញបញ្ហាមិនតិចប្រាំមុខជើងមិនតិចក៏បញ្ហាចឹងគិតធំធ្វើធំថ្វាយបង Get ready ហើយនៅត្រៀមលក្ខណៈហើយនៅមើលទៅបញ្ហាអត់មើលទៅព្រះពរក៏ជាធំជួនកាលយើងថាខ្ញុំមិនចង់មើលទៅបញ្ហាទេខ្ញុំមិនចង់មើលទៅណាទាំងអស់ខ្ញុំមើលទៅព្រះអង្គទេប្តីម្ដងគាត់តែកេះតិចអើយអាហ្នឹងហើយខំប្រឹងស្យង់ជាមួយព្រះអង្គណាប៉ុន្តែព្រះអង្គឲ្យអ្នកនឹងមកបាក់ព្រះអង្គឲ្យអ្នកនោះមកបាក់ចង់ដឹងថាមែនទេអត់អង្គចង់ទៅសោនឹងព្រះអង្គមកប៉ះយើងយើងដឹងបាត់ហើយអូខាងវត្តខាងមកព្រះដែរព្រះដែរអត់ព្រះអង្គមិនឲ្យព្រះមកណាព្រះអង្គឲ្យរ៉ាលីទៅឆ្កុយតិចទៅមិនអញ្ចឹងមិនសួររឿងមិនអញ្ចឹងទេអត់មុតហើយទៅឋានទៅព្រះអង្គហ្នឹងហើយចំណុចទី2ត្រូវញែកខ្លួនរបស់ផងអ្នកដាច់ដោយឡែកទី1ត្រៀមខ្លួនទៅហើយទី2ញែកដាច់ដោយឡែកអ្វីទៅជាការដែលញែកខ្លួនការដែលញែកខ្លួនគឺជាការដែលយើងឈរនៅក្នុងចំណុចមួយដែលយើងគិតថាយើងជាមួយនឹងព្រះត្រូវញែកខ្លួនពីអីការដែលយើងធ្លាប់តែគិតមិនត្រឹមត្រូវដល់ខ្លួនចេញមួយការដែលយើងគិតអវិជ្ជមានដល់ខ្លួនចេញមួយការដែលយើងមើលទៅឃើញឧបសគ្គដល់ខ្លួនចេញមួយត្រឡប់ទៅផ្ទះវិញសូមយកក្រដាសមួយហើយទៅសេចំណុចអវិជ្ជមានយើងទាំងប្រមាណហើយញែកខ្លួនចេញពីចំណុចហ្នឹងទៅថ្ងៃស្អែកឡើងញែកខ្លួនបានពីចំណុចគូខ្វែងទៅប៉ុន្តែញែកបានរហូតអត់មែនញែកទៅស្អែកខាងស្អែកឡើងចូលវិញទៅដើមហ្នឹងអត់ទេពីព្រោះមិនជាមួយមនុស្សទេយើងគឺជាមួយនឹងព្រះអង្គព្រះព្រះអង្គត្រៀមដូច5ចំណុចព្រះអង្គត្រៀមរង្វាន់5កញ្ចប់ហើយត្រូវដឹងណាពួកព្រះអង្គដឹងថាធ្វើបានអត់អរិយចិត្តព្រះអង្គអត់បានព្រះអង្គមកវិញថាបានអត់អរិយថា ពុងប្រកួតនេះចេះឲ្យឯងនេះដើរឆ្កប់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 ទៅអត់បានលាយមួយអានេះខ្លួនឯងទៅហើយទៅទៀតខំប្រឹងទៅទៀតខំណាស់ពូម៉ៅដល់ពេលប៉ះកើលឿងមករំសាយរំហាត់មិននេះទៅអរិយទៅចុចថែមខំយកអាសិននេះផ្លិតដូចពូខំនេះបកទៅក្តៅនោះឡើយអូទៅទៀតអឺខំដាក់អានោះវាបកទេអូដល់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 បងថាអូទៅជិះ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 អានោះទៅបកទៀតដល់ពេលពេលអីក្តៅភឹងធ្លាក់មួយទៀតណាបើតែដាក់មកចុកទៅវិញបងថាបានហើយគេដល់ហូបគ្រូហ្នឹងហើយឈ្នះមួយហើយដល់ជក់លៀនប្រធានស្រួលអាមែនយើងចង់ឃើញចឹងអត់យើងអត់បានមើលឃើញខាងឯវិញ្ញាណទេប៉ុន្តែចម្បាំងខាងឯវិញ្ញាណមានជានិច្ចនៅក្នុងយើងចម្បាំងខាងឯវិញ្ញាណមានជានិច្ចនៅក្នុងយើងអញ្ចឹងហើយយើងមិនមែនតយុទ្ធខាងឯសាច់ឈាមទេដោយសាវកពលអ្វីដែលយើងតយុទ្ធគឺខាងពលិវិញ្ញាណយើងរាល់ថ្ងៃបងប្អូនទាំងអស់គ្នារាល់ថ្ងៃរបួសស្នាមទៅប៉ះរាល់ថ្ងៃហើយប៉ុន្តែត្រូវចេះបិទផ្សះដោយខ្លួនឯងមុននឹងយើងទៅពឹងអ្នកដទៃចឹងបានថាឲ្យយើងនិយាយខ្លួនដាច់ចេញពីការហ្នឹងនិយាយខ្លួនហ្នឹងមិនមែនគេហៅថាពាក្យមួយគេថានិយាយខ្លួនវាយរឹងបដ ாய் ណាក៏មិនស្ដីរោមកវាពុយអីចឹងហ្មងសួស្ដីនិយាយសួរបងអត់ខ្ញុំនិយាយខ្លួនអូទៅអត់អានោះថាបង្កើនខ្លួនហ្នឹងហើយអូមកនិយាយនេះមួយទៅព្រះគម្ពីរដាក់ថាកុំឲ្យចេញពាក្យសារការច្រើនកុំឲ្យនិយាយកំប្លែងច្រើនយ៉ាតិចណាអត់កើតទេអានេះមិនមែនគេហៅនិយាយខ្លួនទេអានេះគេហៅថាឡើងទៅអានេះគេហៅថាបង្កើនខ្លួនយ៉ាច្រឡំហ្នឹងហើយចឹងបានថាយើងមើលព្រះបន្ទូលព្រះអង្គសតុនចាំរៅរាក់តែនៅក្នុងព្រះបន្ទូលព្រះអង្គចឹងគឺយើងត្រូវនិយាយខ្លួនចេញដើម្បីឲ្យព្រះអង្គបានមើលឃើញថាតើព្រះអង្គចង់ប្រទានពរអីឲ្យយើងឲ្យច្បាស់តិចបើយើងមិនទាន់ញែកទេនៅតែជាការ៉ាអូខេនៅតែសប្បាយហើយទេឲ្យតែកើតទេម្រុំប្រទានដៃប្រពន្ធនេះហើយដល់ពេលយកទៅមានជ្រាបបាត់ព្រះអង្គទៅជ្រាបបាត់លោកីអត់ឲ្យម្រុំប្រទានឡានមួយឲ្យយកទៅណាទៅពហិយកទៅអីប៉ុណ្ណឹងបានឡានពុកព្រៀងទៅដល់មាត់ទន្លេគ្រូគ្រាដល់អូសិតតែតាណៃមកអ្នកសែតសែតមកអូបាយសិតចឹងអីម៉ូតូមួយជីវិតព្រះអង្គក៏មានអង្គជាងយើងដែរយើងគេអន់ហើយគឺអន់បាទមិនចឹងហ៎ចឹងបានថាចង់ឲ្យព្រះបន្ទូលថ្ងៃនេះមិនដឹងតែចង់ដល់ណាខ្លះទេប៉ុន្តែយកទៅព្រោះសិតតែម្នាក់អ្នកត្រូវរៀនខ្លួនឯងហើយបើរៀនបាន2025វិញទទួលបានច្រើនណាស់កុំហឹងអត់ប្រយោជន៍មួម៉ៅខ្លួនខ្នាញ់ស្អីស្អីគ្រប់បែបយ៉ាងញែកចេញមកហើយទៅខ្លាយទៅជាមនុស្សថ្មីហើយទៅជាមនុស្សម្នាក់ដែលព្រះអង្គអាចថាអឺមកហើយតាមប្រើខ្លួនឯងបាននេះគេចង់លឺសលេងហ្នឹងកាលណាព្រះអង្គប្រើយើងគឺព្រះអង្គប្រទានពរយើងហើយអាមែនតែព្រះអង្គប្រើអង្គប្រទានពរប្រយ័ត្នតើអត់ដឹងឯកសិទ្ធិហ្នឹងព្រះអង្គប្រើយើងព្រះអង្គប្រើអ្នកដទៃទៀតហើយកុំចំណែនគេកុំចំណែនគេកុំខឹងគេពីព្រោះតែគេធ្វើព្រះអង្គគេជួនកាលយើងចេះតែនិយាយថាខ្ញុំជាគ្រីស្ទបរិស័ទនៃគាត់ខ្ញុំជឿព្រះអង្គយូរជាងគាត់ខ្ញុំជឿព្រះអង្គ20ឆ្នាំហើយ30ឆ្នាំហើយហេតុអីបានជាខ្ញុំក្រហេតុអីបានជាខ្ញុំពិបាកម្ល៉េះហើយនឹកទៅជឿបានគាត់បានមួយឆ្នាំផងឡើងគ្រើគ្រើគ្រើប៉ុន្តែសួរតែយើងនៅវិញគេឬក៏យ៉ាងម៉េចពេលខ្លះផ្ទះនៅឆ្ងាយគេយើងមិនដឹងថាមួយថ្ងៃគេអត់ទៅឋានទៅណាគេធ្វើការសម្រាប់អង្គប្រមាណយើងអត់ដឹងពីព្រោះសកម្មភាពគ្រីស្ទបរិស័ទស្រួលមើលទេយកព្រះបន្ទូលផងទៅដាក់ជាមួយនឹងសកម្មភាពនេះទៅត្រូវតែគេត្រូវព្រះបន្ទូលផងឬក៏អត់មានឬក្រនៅកន្លែងហ្នឹងមិនចាំខ្វល់ទៀតចាប់ពីថ្ងៃនេះតទៅកាលណាយើងចេញទៅវិញយើងទៅនិយាយខ្លួនឯងថាខ្ញុំមានហើយខ្ញុំលែងក្រលែងខ្វះហើយគឺលើយើងមិនមែនលើអង្គទេតែកុំនិយាយជាមួយព្រះអង្គណាអូយបាទអូយបាទចង់ឈប់មកថ្វាយគុំហើយមើលទៅដូចគ្មានអីសោះគឺកំពុងតែព្យាយាមទទួលយកបណ្ដាសាខ្លួនឯងហើយចំណុចទី3ផ្លាស់ទីដូចតែត្រង់ដឹកនាំផ្លាស់ទីដូចតែព្រះអង្គដឹកនាំកុំឲ្យលោតមុនជំហាន ហ្នឹងហើយកុំឲ្យលោតមុនជំហានត្រូវដឹងថាមួយជំហានទៀតលោតបានទៅបើមកវឹកទៅបានតែ3ជំហានយើងដើរទេហើយពេលខ្លះយើងមិនដឹងឃើញអានោះដូចដូចមកដល់មកពឹកដល់ហើយលេងតាមពឹក10ជំហានដល់ដល់កាត់មុខកហ៊ីនៅក្នុងឯង expect ដល់ហ្នឹងតាមហ្នឹងមាត់ញ៉ាំដីហើយលោតហួហួកម្រិតកម្រិតយើងព្រះអង្គកំពុងតែប្រើយើងត្រឹមកម្រិតមួយបើតែយើងចង់ធ្វើដល់ទៅដល់កម្រិត7ដល់ពេលមួយដែលយើងបាក់ទឹកចិត្តយើងបន្ទោសព្រះអង្គថាហេតុអីការងារព្រះអង្គសោះឲ្យកូនធ្វើមិនបានដោយសារកម្រិតយើងវាអត់ទាន់ទៅដល់កម្រិតហ្នឹងទេអញ្ចឹងមិនថាយើងផ្លាស់ទីទៅទីណាដែលព្រះអង្គផ្លាស់ជាមួយនឹងយើងបានលើកទឹកចិត្តបងប្អូនទាំងអស់គ្នានៅថ្ងៃនេះយើងត្រូវមើលការដឹកនាំរបស់ព្រះអង្គជាសំខាន់យើងមិនអាចដឹកនាំខ្លួនឯងបានទេគំនិតយោបល់របស់យើងរៀងរាល់ថ្ងៃយើងរេរហូតដូចខ្ញុំស្រល់អញ្ចឹងថ្ងៃហ្នឹងយើងសប្បាយចិត្តថ្ងៃស្អែកយើងកើតទុក្ខថ្ងៃហ្នឹងយើងព្រួយថ្ងៃស្អែកយើងមានអំណរវារេអញ្ចឹងប៉ុន្តែបើយើងដាក់ព្រះបន្ទូលព្រះអង្គទីឆ្ងល់របស់យើងអ្វីអ្វីមានសម្រាប់បានតែមកយើងអត់មានសិទ្ធិនៅក្នុងការដែលបញ្ជាព្រះអង្គយើងអត់មានសិទ្ធិនៅក្នុងការដែលរករឿងព្រះអង្គទេតែយើងមានសិទ្ធិនៅក្នុងការដែលធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គអាមែនយើងមានសិទ្ធិដើម្បីទទួលពរពីព្រះអង្គដែលអ្នកផ្សេងក៏អាចទទួលបានពរពីព្រះអង្គគឺមានសម្រាប់មនុស្សគ្រប់គ្នាប៉ុន្តែមិនមែនមនុស្សគ្រប់គ្នាបានទទួលពរនោះទេចាំកន្លែងហ្នឹងណាគ្រប់គ្នាគឺព្រះអង្គនឹងប្រទានពរប៉ុន្តែមិនរំពឹងថាគ្រប់គ្នាទទួលបានទេដោយសារអីប្រឡងធ្លាក់ត្រូវការប្រឡងសោះធ្លាក់អីធ្លាក់ខាងនៃសេចក្តីជំនឿបើសិនជាយើងតយុទ្ធជាមួយនឹងសាច់ឈាមតយុទ្ធជាមួយនឹងការប្រព្រឹត្តរបស់យើងបានហើយយើងត្រៀមចាំខ្លួនទទួលទៅដូចជាខ្ញុំបានលើកស្ត្រីម្នាក់ដែលគាត់ទៅថាសុំប្តីបងរយៈពេល30ឆ្នាំចុះគាត់ប្រើសេចក្តីជំនឿខ្លាំងណាស់ដើម្បីនឹងសុំប្តីនោះ30ឆ្នាំអត់មានប្តីមកសោះហើយគាត់អធិដ្ឋានបងគាត់ថាប្តីមកផែនដីសូម្បីតែម្នាក់បើធ្វើជាប្តីអត់មានហ្មងមិនទៅណាអស់កូនបងមកកណោអធិដ្ឋានសុំបងដល់អញ្ចឹងយ៉ាងម៉េចយំជាមួយនឹងបងថាហេតុអីបានកូនរកគូជីវិតគាត់ជាមួយនឹងនាងបាទពេលមួយគាត់ទៅជួបនឹងគ្រូវិលបាទគ្រូវិលប្រាប់ទៅគាត់សុំសុំអីគាត់និយាយចំចំគាត់ថាសុំប្តីដូចពេលដែលឡានញ៉ែទៅជួបមួយ RCA អញ្ចឹងខ្ញុំអត់ដឹងនិយាយពីអីទេគាត់ថាឲ្យជួយទៅឋានឲ្យអញ្ចឹងទៅហ្នឹងហើយប៉ុន្តែយើងមិនដឹងថាស្អីទេក្នុងហ្នឹងខ្ញុំភ្លេចសួរអមេរិកគឺម្នាក់ម្នាក់ទេអញ្ចឹងយ៉ាងម៉េចគ្រូវិលក៏ប្រាប់ថាចង់បានអីគាត់ថាចង់បានប្តីទៅថាចង់បានប្តីគ្រូវិលក៏ញាក់អញ្ចឹងចង់បានប្តីហើយអត់ទាន់បានប្រធានដល់វិញប្រហែលឆ្នាំ30ឆ្នាំមកនេះមិន3 4ឆ្នាំអត់ទាន់បានកូននេះប៉ុណ្ណឹងទេ30ឆ្នាំអត់ទាន់បានគាត់ចង់បានដូចអ្នកគ្រូបូដាលីនេះអញ្ចឹងយ៉ាងម៉េចលោកគ្រូថាឥឡូវនេះត្រឡប់ទៅផ្ទះវិញអធិដ្ឋានតាមអ្វីដែលគាត់ប្រាប់ទៅបានហើយគាត់ថាមែនទេគាត់ថាធ្វើទៅដល់ទៅសេក្តារណាមនុយមនុយប្តីមនុយអំពីប្តីសក់រួយតិចតិចកម្ពស់1ម៉ែត្រ80ចេះលេងភ្លេងហើយជាគ្រូដឹកនាំថ្វាយបង្គំដាក់មកទាំងអស់មកមិនពីដាក់អំពីប្តីអត់ទៅថាដាក់លើបារមីទាំងយប់ទាំងថ្ងៃ6ខែទៅថា6ខែអត់បានអត់បានត្រឡប់មកគ្រូវាលនេះប្រាប់ថាហេតុអីបានជាខ្ញុំសុំនៅមិនបានថាកុំតន់អាលបងកំពុងតែធ្វើប្តីនឹងឲ្យហើយព្រោះកាលណាដែលយើងសុំដូចយើងកំងចឹងយល់ទេយើងសុំថតអ្នកណាចូលចិត្តកំងឲ្យបានអា packaging មកពីសេគីចិននេះអឺហ្នឹងហើយកំងធម្មតាយើងធ្វើដាក់នេះដាក់នេះអញ្ចឹងគេធ្វើតាមការកំងកំងតាមអាស្អីគេខ្លាឃ្មុំវ៉ាវស្អីវ៉ាវម៉ាវស្អីស្អីផាន់ដានេះឃើញទេកំងទៅហើយយើងមើលប្រសេះគេដំបូងយើងកំងដល់ពេលប្រសេះមួយទៀតគេកំពុងតែធ្វើហើយទី1កំងទី2គេធ្វើទី3គេធ្វើរួចហើយគេឲ្យអ្នកដឹកទៅហើយហើយអញ្ចឹងកាលណាដែលយើងសុំពីព្រះអង្គដូចគ្នាមិនមែនសុំមកភ្លួចទេកំងព្រះអង្គធ្វើជូនប៉ុន្តែត្រូវដឹងថាពេលដែលព្រះអង្គធ្វើនឹងចិត្តយើងកំងនឹងតើយើងកំពុងតែឈរត្រឹមត្រូវនៃពូព្រះអង្គហើយនោះអញ្ជើញយើងទៅ ឆាញ់អសោះខ្ញុំជឿចុះកុំឲ្យបាក់គេហៅថាទាហានមកចិត្តគាត់ដឹកឡើងបានណាបើព្រះអង្គប្រើយើងហើយជឿយើងត្រូវទៅពីព្រោះអាការដែលជឿទៅហ្នឹងគឺជឿតែយកបកទេមិនឲ្យទៅទទួលបណ្ដាសាទេណាចាំមិនខ្ញុំនឹកឃើញតែគូពេត្រុសគូពេត្រុសរហូតណានឹកឃើញថាមួយទៀតថាកូនរបស់ម្នាក់កំពុងតែត្រូវហើយហើយតែយើងច្រឡំទៅលូកដៃប៉ះដែរត្រូវជាមួយនេះហ្នឹងចឹងឯងបើយើងដឹងខ្លួនគាត់គេមកសតិបានហើយបានសម្រេចហើយឋាននេះព្រះយេស៊ូវក៏សូមអរគុណបងសម្រាប់ព្រះបន្ទូលបងថ្ងៃនេះតែកំសាន្តចិត្តនិងលើកទឹកចិត្តកូនដល់វាគាត់ដឹងថា3ចំណុចនេះគឺសំខាន់សម្រាប់ការរស់នៅហើយកុំឲ្យនិយាយទៅកាន់ព្រះអង្គទូលទៅកាន់ព្រះអង្គអំពីឧបសគ្គអំពីការលំបាកអំពីការដែលធ្វើមិនបានទៅកាន់ព្រះអង្គតទៅទៀតតែសូមឲ្យកូនទាំងអស់គ្នាម្នាក់ម្នាក់ព្រមទទួលយកក្នុងសេចក្តីអំណរការអត់ទោសបានហើយរឿងល្អល្អដែលព្រះអង្គនឹងផ្ដល់ដល់ជីវិតកូនទាំងអស់គ្នាហើយបើកូនទាំងអស់គ្នាទូលសូមព្រះអង្គសូមអ្វីមួយសូមឲ្យច្បាស់នឹងការនោះដើម្បីសូមដល់ព្រះអង្គកុំឲ្យទាន់កូនអស់នេះមានចិត្តរេរាឬក៏មានចិត្តសាវានៅក្នុងការដែលកូនអស់នេះទូលសូមព្រះអង្គឡើយបើព្រះអង្គមិនសំចៃទេអ្វីក៏ដោយតែសុំគឺព្រះអង្គនឹងផ្ដល់ឲ្យទោះយូរឬក៏ទោះឆាប់ក៏ដោយគឺព្រះអង្គឲ្យដល់កូនអស់នេះជាមិនការបើតែសូមឲ្យកូនអស់នេះអត់ធ្មត់ហើយកែប្រែពីអ្វីដែលកូនអស់នេះបានធ្វើខុសហើយទទួលយកនៅអ្វីដែលព្រះអង្គផ្ដល់ដល់កូនអស់នេះសូមឲ្យកូនអស់នេះបានត្រៀមខ្លួនជាស្រេចពីពេលនេះតទៅ3ចំណុចនេះសម្រាប់នៅក្នុងជីវិតកូនដូចជាយូស្វេដែលបានត្រៀមខ្លួនជាស្រេចដើម្បីទៅដើមយកទីក្រុងយេរីកូអំពីពួកអ្នកដែលនៅទីនោះអំពីឧបសគ្គដែលនៅទីនោះផងដែរគឺសូមអរគុណទ្រង់គុណថ្វាយការទាំងអស់នេះនៅក្នុងនាមព្រះម្ចាស់យេស៊ូវគ្រីស្ទអាមែន អាមែនអរព្រះគុណដល់ព្រះអង្គម្ចាស់ហើយអរគុណដល់គ្រូហ្វីលីបសម្រាប់ការនាំដល់ព្រះបន្ទូលបងប្អូនទាំងអស់គ្នាទទួលបានព្រះគុណអត់អាមែនអរព្រះគុណព្រះអង្គដូច្នេះយើងជឿថាព្រះអង្គមានគម្រោងការហើយគម្រោងការនោះគឺជាគម្រោងការដ៏ល្អអាមែនអរព្រះគុណព្រះអង្គដូច្នេះអឺខ្ញុំមានដំណឹងផ្សេងផ្សេងចង់ជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាសប្តាហ៍ក្រោយយើងថ្វាយបង្គំនៅម៉ោងដដែលម៉ោង3:40នាទីយើងតរិនេះក្នុងការថ្វាយបង្គំអាមែនដូច្នេះទោះជាមានរឿងអីក៏ដោយយើងត្រៀមខ្លួនជាស្រេចដើម្បីថ្វាយបង្គំព្រះអង្គនៅម៉ោង3កន្លះយើងចាប់ដល់ហើយសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាដែលមានកូនកូនដែលមានក្មួយទោះបីជាគាត់អត់ដើរមកព្រះវិហារក៏ដោយថ្មីក៏ដោយសូមអញ្ជើញគាត់មកជាមួយគ្នាហើយយើងមានអ្នកទទួលខុសត្រូវខាងផ្នែកកុមារអាមែន OK ហើយនៅខាងក្រៅយើងមានតែយើងឡើងមកហ្នឹងឃើញនឹងតុមួយហើយយើងមានដាក់ស្រោមសំបុត្រដល់ទីនោះអញ្ចឹងលោកអ្នកបងប្អូនទាំងអស់គ្នាដែលថ្វាយបង្គំហើយយើងរៀបចំដង្វាយដាក់ស្រោមសំបុត្រហើយយើងមានក្នុងគ្នាអាចបើដាក់មុនក៏បានឬក៏ពេលដែលយើងអឺកម្មវិធីដាក់ដង្វាយក៏បានដែរហើយដំណឹងផ្សេងផ្សេងបន្ទាប់យើងមានការអានព្រះគម្ពីរនៅពួកជំនុំយើងពិភាក្សាគ្នាអត់ទាន់ចេញទេជាមួយលោកគ្រូពេត្រុសតែយើងនឹងដាក់យើងនឹងអានព្រះគម្ពីរទាំងមូលក្នុងរយៈពេល49សប្តាហ៍ដែលយើងនឹងចាប់ផ្ដើមសាកល្បងនៅថ្ងៃទី17នេះពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅម៉ោង8និង9 8ដល់ម៉ោង9យប់ហើយមានថ្នាក់រៀនព្រះគម្ពីរសុភាសិតរៀងរាល់ថ្ងៃសុក្រនៅម៉ោង8ដល់ម៉ោង9កន្លះយប់ហើយនាំមករៀនដោយលោកពេត្រុសហើយនឹងកម្មវិធីអធិដ្ឋានពេលព្រឹកបើបងប្អូនណាចង់ចូលរួមក្នុងការអធិដ្ឋានជាមួយគ្នាអឺលោកគ្រូពេត្រុសហើយនឹងខ្ញុំនឹង add ចូលទៅក្នុងក្រុមយើងអធិដ្ឋាននៅពេលព្រឹកព្រលឹមនៅម៉ោង5:30នាទីដល់6:30នាទីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រយើងចង់ថ្វាយពេលវេលាដំបូងផលដំបូងរបស់យើងបើន័យថាឧទាហរណ៍បើសិនជាយើងចង់រស់នៅសម្រាប់ព្រះអង្គជាទី1ចាប់ផ្ដើមពេលនៃពេលព្រលឹមពេលព្រឹករបស់យើងណានៅពេលដែលយើងបើកភ្នែកឡើង ហើយយើងសង្វាតចង់បានធ្វើអីមួយគេនោះហើយជាពេលវេលាទី1សម្រាប់យើងថាព្រលឹមឡើងយើងគ្រាន់តែក្រោកឡើងយើងតឲ្យគេមុនគេយើងបើកមើលទូរស័ព្ទយើងមុនគេបើសិនជាអ្នកដែលមានស្នេហាគាត់ទៅ say good morning ឬក៏អីប៉ុន្តែឬក៏ទៅចំពោះព្រះអង្គមុនគេបើកមកមើល verse of the day អរគុណព្រះអង្គសម្រាប់ថ្ងៃថ្មីអានេះគ្រាន់តែជាឧទាហរណ៍មួយជាក់ស្ដែងអញ្ចឹងខ្ញុំលើកទឹកចិត្តថាបើទោះបីជាបងប្អូនអត់ទាន់ ready ក្នុងការដែលចូលអធិដ្ឋានក៏ដោយប៉ុន្តែសូមមានពេលវេលាសម្រាប់ព្រះអង្គក្រោមឡើងអរព្រះគុណព្រះអង្គសម្រាប់ថ្ងៃថ្មីនេះសូមព្រះអង្គប្រទានកម្លាំងដល់កូនក្នុងការដែលរស់នៅប្រឈមទោះជាមានបញ្ហាអីក៏ដោយព្រះអង្គគង់នៅជាមួយកូនហើយកូននឹងអាចយកឈ្នះក្នុងការទាំងអស់បានដោយសារតែព្រះគ្រីស្ទទ្រង់ចម្រើនកម្លាំងដល់ខ្ញុំអាមែនអរព្រះគុណព្រះអង្គដូច្នេះគ្រប់ការទាំងអស់ព្រះអង្គទ្រង់អត់ដែលបោះបង់បើទោះបីជាយើងមានអារម្មណ៍ខ្សោយល្វើយបាក់ទឹកចិត្តយ៉ាងណាក៏ដោយប៉ុន្តែព្រះអង្គទ្រង់ជាព្រះស្គាល់យើងព្រះអង្គទ្រង់ស្គាល់យើងគ្រប់ការទាំងអស់អាមែនអរព្រះគុណព្រះអង្គដូច្នេះយើងនឹងអធិដ្ឋានជាមួយខ្ញុំសម្រាប់ការថ្វាយបង្គំនៅថ្ងៃនេះសូមឲ្យបងប្អូនទាំងអស់គ្នាបានបិទភ្នែកហើយបន្ទាបខ្លួនចុះហើយសូមចិត្តអធិដ្ឋានជាមួយខ្ញុំបបិទ្ធព្រះបិតាដ៏ជាព្រះដែលគង់នៅស្ថានសួគ៌ដ៏ខ្ពស់បំផុតអើយកូនសូមសរសើរសូមលើកតម្កើងនិងអរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលដ៏រស់របស់ផងព្រះអង្គត្បិតព្រះបន្ទូលរបស់ផងព្រះអង្គជាដាវដែលមានមុខពីរហើយចម្រើនគ្រប់ទាំងកម្លាំងនិងខួរឆ្អឹងរបស់យើងខ្ញុំព្រះអង្គអើយសូមបំពេញយើងខ្ញុំឲ្យយើងខ្ញុំបានដឹងហើយស្គាល់ហើយជឿដោយឥតសង្ស័យលើគ្រប់ទាំងព្រះបន្ទូលសន្យារបស់ផងព្រះអង្គសូមឲ្យព្រះអង្គទ្រង់បានប្រើប្រាស់យើងខ្ញុំបានប្រទានពរយើងខ្ញុំឲ្យយើងខ្ញុំបានជាអ្នកដែលទទួលគ្រប់ទាំងព្រះបន្ទូលទទួលគ្រប់ទាំងព្រះព្រះគុណរបស់ផងព្រះអង្គហើយបានចែកចាយទៅកាន់លោកីទាំងមូលផងដែរព្រះម្ចាស់អើយគុណអរព្រះគុណព្រះម្ចាស់នៅថ្ងៃនេះសម្រាប់ការថ្វាយបង្គំទាំងអស់សូមឲ្យទ្រង់បានទទួលយកសិរីល្អការសរសើរដង្កើងហើយសូមឲ្យព្រះភ័ក្ត្រទ្រង់បានភ្លឺហើយតូចហើយរពៃនិងប្រទានពរដល់យើងខ្ញុំដែលជាកូនប្រុសស្រីរបស់ផងព្រះអង្គបើសរសើរដង្កើងនិងអរព្រះគុណទ្រង់ទូលសូមនិងថ្វាយបង្គំទ្រង់ក្នុងព្រះនាមនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គសូមឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានក្រោកឈរឡើងហើយយើងនឹងសូត្រនៅខពីរទាំងអស់គ្នាហើយយើងទៅចុះទៅខាងក្រោមហើយយើងមានអាហារសម្រាប់នៅខាងក្រោមដែរខ្ញុំនឹងរាប់ជូនដល់3 1 2 3 សូមឲ្យព្រះនៃសេចក្តីសុខសាន្តញែកអ្នករាល់គ្នាចេញជាបរិសុទ្ធសព្វគ្រប់ហើយឲ្យទាំងព្រលឹងនិងវិញ្ញាណហើយរូបកាយទាំងមូលបានបំរុងទុកឥតសៅហ្មងដល់រាបដល់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងទ្រង់យាងមក អាមែនអរគុណព្រះអង្គសូម